សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើមាន់ដុតទឹកអំពៅគ្រឿងផ្សំមានមាន់ទឹកអំពៅស្លឹកក្រូចខ្ទឹមសគល់ក្រែម្សៅរ៉ូឌីអំបិលប៊ីចេងស្ករសនិងទឹកប្រេងខ្យងយើងចាប់ផ្ដើមលាយគ្រឿងប្រឡាក់មាន់ទី1ដាក់ខ្ទឹមសចូលម្សៅរ៉ូឌី2ស្លាបព្រាបាយស្ករសអំបិលប៊ីចេងនិងប្រេងខ្យង2ស្លាបព្រាបាយយើងកូរគ្រឿងចូលគ្នាឲ្យសព្វបន្ទាប់មកយកទៅប្រឡាក់មាន់យើងយកមាន់មកវះផ្នែកទ្រូងហើយនឹងភ្លៅដើម្បីឲ្យយើងប្រឡាក់គ្រឿងទៅចូលជាបានល្អយើងយកគ្រឿងដែលយើងលាយហើយយកមកប្រឡាក់ជាមួយមាន់ចាយើងដាក់គ្រឿងឲ្យសព្វជាមួយនឹងសាច់មាន់ធ្វើការម៉ាស្សាមាន់ចំនួន5នាទីដើម្បីឲ្យគ្រឿងចូលសាច់មាន់បានល្អយើងចាប់ផ្ដើមដាក់ខ្លាញ់ក្នុងឆ្នាំងឲ្យក្តៅបន្ទាប់មកដាក់ស្លឹកក្រូចសើចនិងគល់ក្រែចូលបន្ទាប់មកចាប់ផ្ដើមដាក់មាន់ដែលយើងប្រឡាក់គ្រឿងរួចហើយចូលយើងប្រើរយៈពេល30នាទីដើម្បីធ្វើការដុតមាន់ឲ្យឆ្អិនល្អពេលរីងទឹកបន្តិចយើងចាប់ផ្ដើមចាក់ទឹកអំពៅចូលក្រោយពីយើងចាក់ទឹកអំពៅចូលហើយយើងធ្វើការបិទគ្របដើម្បីកុំងាស់មាន់ឲ្យផុយឆ្អិនល្អយើងធ្វើការប្រែមាន់ត្រឡប់ចុះឡើងដើម្បីឲ្យមាន់ឆ្អិនល្អនៅពេលនេះមុខម្ហូបមាន់ដុតទឹកអំពៅរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ